នេះនេះមើលកង រូប វាហ្មងណា ចាំពេលគេចាប់ហើយបានថតរូប ដេកមិនលក់បក់មិនលហើយក៏ព្រោះតែឃ្លានចង់ហូបសាច់ពស់ក្រោយពេលដែលបានឃើញវីដេអូវងសាគាត់ទៅដើររកឆ្លោះពស់ចាប់បានពស់ធំធំអញ្ចឹងហើយថ្ងៃនេះខ្ញុំក៏សម្រេចថានាំគាត់ទៅដើររកឆ្លោះពស់ជាមួយគ្នាបានម្ដងហើយចំពោះសកម្មភាពវីដេអូខ្ញុំបាទថ្ងៃនេះក៏មិនសូវជាប្លែកអ្វីច្រើនចំពោះនឹងពុកម៉ែបងប្អូនដែរព្រោះអីខាងភក្តីជាមួយនឹងវងសាគាត់ក៏បានតម្លាក់វីដេអូមុនខ្ញុំបាទហើយប្រហែលថ្ងៃនេះខ្ញុំម្លាយតែរវល់មកលេងនៅផ្ទះនៅអ៊ីខ្មែរក្រោមអញ្ចឹងហើយគាត់មានពេលបានកាត់តវីដេអូផុសតាន់គ្នាហើយថ្ងៃនេះខ្ញុំក៏មានបទពិសោធន៍តិចតួចចង់ប្រាប់ទៅដល់បងប្អូនដូចថាឧស្សាហ៍ចាប់ពស់កុំឲ្យច្រឡំពស់ដែលមានពឹសហើយឥឡូវមិនឲ្យខាតពេលវេលាយូរខ្ញុំក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នារីករាយតាមខ្ញុំទៅទស្សនាសកម្មភាពវីដេអូពេញទាំងអស់គ្នាបាទចាប់ផ្ដើមនៅក្បាលវីដេអូខ្ញុំក៏បានធ្វើដំណើរពីភ្នំជីឆ្ពោះទៅទីរួមស្រុកសណ្ដានទៅផ្ទះភក្តីដើម្បីនាំគ្នាទៅរកចាប់ពស់ពេលយប់ហើយកំឡុងពេលធ្វើដំណើរតាមផ្លូវក៏ជួបពូពូគាត់កំពុងតែបងសណាញ់ខ្ញុំក៏ឈប់ម៉ូតូចុះមើលពួកគាត់បងសណាញ់មួយផ្លែទៅហើយការបងសណាញ់នេះខ្ញុំចង់ចេះមែនតើបងប្អូនបាទប៉ុន្តែមិនទាន់មានពេលនឹងរៀនបងហើយប៉ុណ្នេះបងប្អូនបាទត្រីរបស់គាត់បងប៉ុណ្ណឹងមកមួយសឡូរបស់គាត់បាត់ហើយហើយឃើញមេឃក៏រៀងអាងាកហើយដែរខ្ញុំក៏មិនប្រអងយូរក៏មកត្រៀមពិលឲ្យហើយហាពិលខ្ញុំនេះទៀតបងប្អូនបាទវាខូចឲ្យឆ្នាំងសាកដល់អញ្ចឹងទៅក៏ខ្ញុំយកមកច្នៃដាក់ថ្មចេះទៅដើម្បីយើងបានប្រើប្រាស់បន្តទៀតហើយដល់ពេលក្រនតែមកដល់ផ្ទះវងភ្លាមមានណាបងប្អូនឲ្យឆ្កែវងព្រុសខ្ញុំជាងពីព្រុសចោលទៀតបងប្អូនបាទដល់មកផ្លែទៅមានណារួចមកអែបអបខ្ញុំដដែលហើយនាំគ្នាអង្គុយនិយាយលេងមួយផ្លែទៅម៉ោង7ម៉ោង8ហ្នឹងក៏ត្រៀមនាំគ្នាចេញមកឲ្យស្រែដល់រកពស់ហើយនិយាយពីថាពស់បងប្អូនសបោមែនតើគ្រាន់តែចេញមកប្រហែលជាបាន100ម៉ែត្រជាងចាប់ផ្ដើមជួបម្ដើមនេះដល់ទៅ3បងប្អូនបាទប៉ុន្តែវាហក់ទៅនឹងទឹកបាត់មួយទៅយើងអត់ឃើញមិនដឹងថាវាទូចឬក៏ធំទេក៏ចាប់ផ្ដើមនាំគ្នាចាប់មួយនេះប្រហែលជា1គីឡូ1គីឡូជាងបងប្អូនបាទវាអត់សូវធំប្រហែលទេខែនេះនឹងទឹកវាលិចលិចរុនបងប្អូនបាទអញ្ចឹងទៅក៏វាឡើងដេកតាមដើមឈើអញ្ចឹងទៅនិយាយពីថាពេលនឹងទាំងខ្ញុំទាំងវងទាំងអស់គ្នាអ្នកណាក៏ភ័យដែរបងប្អូនបាទខ្លាចតែវាហក់មកយើងចាប់អត់បានហើយដល់ទី2បងប្អូនបាទ មកចូលមកថតអាហ្នឹង ជួយជួយនេះនេះនេះ លឿន អែម អែមបងអែមអែមអែមបងអែម អាលូតមួយធំណា អត់អានោះឃើញពេលដឹងទៅវាលោត មែនពុះទៀតហ្នឹង ពុះនេះ វិញសិនខាងប៉ុណ្ណេះនេះអញ្ចឹងទៅវាលែងនេះហើយលែងនឹងកាច់ទៅខែខខទៀតហើយបន្តិចវាប្រឡែងហើយ ចាប់ម្ដើមមិញបានពីរក្បាលហើយក៏បន្តនាំគ្នាដើមមកមុខទៀតហើយនិយាយពីដើមពោបងប្អូនបាទវានៅអប់ជាមួយនឹងដើមថ្នោតសបោមែនតើប៉ុន្តែអត់មានពោះបងប្អូនបាទ10ដើមទាំង10ហើយដល់ពេលមកដល់អាកន្លែងដើមកសាំងមួយនេះទៀតនិយាយពីថាតំណងមែនតើបងប្អូនហើយតែយើងឆ្លោះឡើងមើលអត់ឃើញសោះអត់មានពោះបងប្អូនហើយមានតែផ្លែនិយាយពីថាផ្លែប្រពន្ធកភួនដៃបើថាបេះទៅលក់នៅផ្សារបានលុយមិនចេះតិចទេនោះហើយដល់ពេលដើមមកដល់មុខអាដើមស្អីនេះដើមដើមចាបងប្អូនបាទ2 3តែម្ដងបងប្អូនហើយនេះដេកនៅខាងនេះក៏វាអានេះទៀបអមម ហើយនៅអានោះខាងលើដើមនេះនេះអាកន្លែងនឹងឯងដែលខ្ញុំឡើងទៅចាប់វារួច អូខេនេះបងប្អូនពោះបាទខ្ញុំនឹងលោតចាប់ឲ្យមួយនេះ ដាក់នេះដាក់ចូលមកឈើនោះក៏បានក៏ដល់ដែរ ខ្ញុំឆោងចាប់មក ឆោងដល់ហើយ បងប្អូនឥឡូវយើងនឹងចាប់ផ្ដើមយកវាបងប្អូនបាទនេះបាទបងប្អូនហើយកុំឲ្យវាចាប់យើងយើងនឹងចាប់ហើយទុកវាប្រឹងស្ងៀមមកផ្លែសិននេះបងប្អូនស្រាប់ដូចសលេងណាបងប្អូនបាទណាអញ្ចឹងត្រូវធ្នមវាសិនធ្នមបន្តិចសិនបងប្អូនបាទបងប្អូនគឺច្បាស់ហើយនេះឥឡូវខ្ញុំនឹងចាប់ផ្ដើមធ្នមវាម្ដងបន្តិចកុំឲ្យវាភ្ញាក់ផ្អើលខ្លាំង បាច់ចាប់ក្បាលបងប្អូនណាទៅនេះយើងរួចមួយទៀតហើយបងប្អូនដល់ចាប់នេះវាភ័យវារៀងងាកមកកាត់បន្តិចបាទបីហើយបងប្អូនលើពីរទៀតអានេះវាចិត្តសងបងប្អូនណា កុំសើអង្គើពេក គឺស្អីដើមប៉ុណ្ណេះបានខ្ញុំនឹង5តោនមែន នេះបងប្អូនបាទមួយក្បាលនៅលើដើមឈើដែលខ្ញុំថាខ្ញុំឡើងចាប់ទៅវារួចបងប្អូនធំមែនតើដល់ពេលមានណាខ្ញុំកាន់ទូរស័ព្ទមួយជាហៀងដៃមួយជាហៀងដល់ដៃមួយជាហៀងទៀតទៅលូកទៅវាក៏ប៉ះអាមេជាពីមនឹងពោះហក់ទៅក្រោមបាត់ហើយអ្នកក្រោមនោះទៀតមានណាតម្រុំទៅពោះលូនទៅបាត់ទៅបានចុះទៅរាវហើយនិយាយពីរឿងថាចែករំលែកបទពិសោធន៍ចំពោះការដែលចាប់ពស់នេះពីមុនខ្ញុំធ្លាប់ដើរចាប់ច្រើនដែរបងប្អូនបាទជាងស្គាល់ច្បាស់ចាំចាប់បើថាមិនស្គាល់កុំចាប់ព្រោះអីពស់ខ្លះវាស្តៀងគ្នាមែនតើពស់អាចមានពើអញ្ចឹងយើងចាប់ទៅអាចមានគ្រោះថ្នាក់ដល់ជីវិតបងប្អូនហើយបើនិយាយពីរឿងដើរចាប់ពស់ខ្ញុំក៏ធ្លាប់ដើរចាប់ពស់ច្រើនហើយដែរបងប្អូនបាទហើយនៅខាងស្រុកខ្ញុំនោះវាសម្បូរតែពស់ព្រៃទេបងប្អូនបាទសូវមានពស់សង្សឿដេកនៅលើដើមអញ្ចឹងទេកាលនោះខ្ញុំធ្លាប់ដើរចាប់ទៅចាប់លក់បងប្អូនបាទគ្រប់យ៉ាងក៏ព្រោះតែយើងអត់មានលុយរហូតដល់ឥឡូវអត់លុយដដែលបងប្អូនបាទហើយនោះលើដើមឈើអាសត្វស្អីគេនោះគេហៅសត្វពពេចសត្វចាបឲ្យគេនោះច្រើនមែនតើចាប់មកដើមនឹងមាញ់នឹងបាន4ក្បាលហើយបានបន្តដើរទៅមុខទៀតដល់ពេលមកដល់មុខបងប្អូនហើយឃើញមានរុនកដោនឹងដីច្រើនមែនតើជួបទៀងតុកកែទៀងកដោនិយាយថាច្រើនច្រើនមែនតើបងប្អូនបាទបើតាមតែថាបើចាប់វានេះ4 10ក្បាលហើយតែខ្ញុំអត់ធ្វើអីវាទេព្រោះអីចាប់បានពោះច្រើនហើយដែរចេះតែបន្តដើរទៅមុខដើរមើលដើមនេះដើមនោះឃើញដើមតំណងតំណងទៅក៏មើលទៅអាងនឹងដើរចេញទៅម៉ូតូវិញដល់ពេលមកដល់នេះបងប្អូនហើយមកដើមនេះមាន2ក្បាលទៀតប៉ុណ្ណានៃទៀតប្រហែលជា1គីឡូ1គីឡូជាងនិយាយពីថាពោះសងសឿបងប្អូនបាទចូលចិត្តដេកនៅលើដើមកសាំងមែនតើបងប្អូនហើយនៅខាងក្រោមនេះដើរដើមមកវាក់អឺនឹងអាពោះឡាប់កែបនឹងប្រពន្ធមេដៃទៀតហើយក៏សូមណែនាំសាប៊ូក្លិនកាន់ទៅដល់ពុកម៉ែបងប្អូនកំពុងតែមើលសាប៊ូក្លិនសម្រាប់សក់អង្កែបរោះជួយថែរក្សាសុខភាពសក់និងស្បែកក្បាលអាចកម្ចាត់អង្កែយ៉ាងមានប្រសិទ្ធភាពធ្វើសក់ស្រស់ស្អាតនិងរឹងមាំផ្ដល់ភាពត្រជាក់ពីសារធាតុម៉ុងតុលដើម្បីកាត់បន្ថយការរលាកស្បែកក្បាលនិងស្រស់ស្រាយហើយក៏បានផលិតពីស្នាដៃកូនខ្មែរផងដែរចំពោះខ្ញុំជាមួយនឹងក្រុមការងារអាសាដើរព្រៃលមាស់ក្បាលកត់អង្កែដល់ពេលប្រើទៅឃើញថាមានប្រសិទ្ធភាពល្អមែនតើបងប្អូនបាទអញ្ចឹងហើយខ្ញុំបាទប្រើផ្ទាល់ហើយឃើញថាល្អបានខ្ញុំណែនាំទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយគាំទ្រស្នាដៃកូនខ្មែរយើងឲ្យបានច្រើនឡើងផងបាទបាទហើយលើងាកមកសាច់រឿងយើងវិញបងប្អូនបាទភក្តីនាំទៅពីថ្ងៃហៅធ្វើមិនដឹងមានណាដល់ពេលយប់ឡើងពួកខ្ញុំទៅចាប់បានពុះច្រើនដល់ពេលឆាតរូបទៅឲ្យមើលមានណាដេកឲ្យលក់ក៏មកដែរមកទៅទេមទៅទៅមកក្បាលពិលពាក់នោះក៏គ្មានកាន់ទូរស័ព្ទដៃមួយមក អូខេញ៉ាំ ទេអាសាប់វាថតយប់ចាញ់សាធិដាច់មកអូ my god ដៃ ចាប់ចាប់អត់នោះទៀតអត់នេះ ដៃពុំធម្មតាមិនថាអ្នកចាប់ពោះរបស់គេមែនណា តែនោះតើឡើង លេច ទីជិះកាដាក់ បាទហើយបើនិយាយពីស្មាត់ឡើងដើមឈើយើងវិញក៏មិនមែនធម្មតាដែរបងប្អូនបាទវងគាត់ប្រកែឡើងមែនតែនពិសេសគឺដើមទូចទូចទៀបទៀបគាត់ឡើងលឿនមែនតែនបងប្អូនបាទបាទហើយខ្ញុំនិយាយលេងទេបងប្អូនជាស្រ័យផងដូចបងប្អូនបានឃើញឲ្យគាត់អាសាឡើងដើមឈើយកខ្មុំខ្ពស់ខ្ពស់មែនតែនដើមឈើហើយនេះពោះយើងបងប្អូនបាទបាន6ក្បាលអាខ្លះទៅវាចាប់ផ្ដើមរៀងសកតិចតិចឲ្យបងប្អូនហើយខ្ញុំនេះភារកិច្ចមិនត្រឹមតែដើរចាប់ពស់ទេមិនត្រឹមតែហក់ចាប់ទេស្ពាយពស់ទៀតហើយនោះគ្នាយើងបាទឃើញគាត់ហត់មែនតើឲ្យគាត់កាន់តែប៉ុណ្្នឹងទេហើយពួកខ្ញុំចេញទៅថ្ងៃហ្នឹងបងប្អូនបាទអត់មានត្រៀមប្រដាប់ប្រដាសម្ភារៈអីតាមទេដូចជាតង់ដូចជាឆ្នាំងដូចជាអីក៏គ្មានដែរចំពោះបងប្អូនគាត់ទៅរកពស់គេទៅបោះពស់ចាប់ណាបោះពស់ច្រឡំបាទបោះតង់ចាប់ពស់តែពួកខ្ញុំនេះទៅចាប់ពស់ហើយបានទៅរកកន្លែងបោះតង់តាមក្រោយហើយឥឡូវក៏ជុំគ្នារៀបអីវ៉ាន់ចេញទៅរកកន្លែងបោះតង់ហើយផ្លូវទៅនេះក៏អេមណាស់ដែរបងប្អូនបាទជិះម៉ូតូមិនបានទេត្រូវតែទុកម៉ូតូនៅនឹងហើយដើរជើងទៅហើយកន្លែងដែលពួកខ្ញុំជុំគ្នាទៅបោះតង់នឹងវងគាត់ហៅថាអីវាលគុកបងប្អូនបាទនៅនឹងមានប្រាសាទបុរាណហើយប៉ុន្ត្រូវបាក់បែកអស់ហើយហើយពួកខ្ញុំនេះលេងខូចមែនតើបងប្អូនបាទធ្វើបាបភក្តីថាពួកខ្ញុំនឹងទៅដល់កន្លែងហើយឲ្យភក្តីជិះម៉ូតូមកមកដល់មានណាភក្តីទៅដល់មុនមានមនុស្សណាឮថាអីឮសលេងគេឆ្លើយគូកអីណាណីថាខ្មោចលងហើយកបីដល់ពេលពួកខ្ញុំមកដល់បងប្អូនឲ្យវាមើលព្រាតអានេះតែហក់មកគ្មានផ្លូវរត់ទេទាំងយប់នឹងបាសជើងពេញនឹងឲ្យបងប្អូនបាទហើយចំពោះទីតាំងដែលពួកខ្ញុំបានទៅនេះក៏មិនសូវឆ្ងាយពីភូមិប្រហែលដែរបងប្អូនបាទស្ងាត់ឈឹងតែម្ដងពេលយប់វាមានចម្ងាយប្រហែលជា1គីឡូដីនឹងឯងហើយតាមតែលឺចាស់ចាស់គាត់និយាយតគ្នាថាកន្លែងនឹងពីមុនគឺល្បីថាស័ក្តិសិទ្ធិមែនតើបងប្អូនបាទឥឡូវក៏បានសាបលៀបខ្លះហើយក៏ព្រោះតែមានជនខូចខលលុបលុនទៅកោះយកកណប់អស់ហើយក្បែរក្បែរនឹងមានអាដើម មអីគេហៅស្លែងវល្លិបងប្អូនបាទអូផ្លែតំណងមែនតែនតែម្ដងនិយាយពីថាធំធំហើយផ្លែឡើងប្រងព្រាតច្រើនមែនតែនបងប្អូនបាទមើលទៅតំណងទៅហូបបានតែអត់កើតទេអានេះយើងកុំសាកល្បងមិនអាចទេបងប្អូនបាទឮចាស់ចាស់គាត់ថាពុលស្លាប់អញ្ចឹងពួកខ្ញុំក៏គ្រាន់តែថតលេងទេហើយក៏មកជុំគ្នាដាំទឹកអាំងត្រីហូបដែលភក្តីគាត់បបកបានពីងាយហើយខាងបង CO គាត់ខាងជំនាញបុកអំបិលបងប្អូនបាទហើយនេះពោះយើងយកមកឲ្យវាដេកស្ងៀមនៅកន្លែងយើងសិនទៅហើយក៏មានបងប្អូនខ្លះគាត់អាសាសួរខ្ញុំថាខ្ញុំខ្លាចពោះអត់បានអាសាឃើញចាប់ពោះម្លេះខ្ញុំខ្លាចដែរបងប្អូនបាទគ្រាន់តែថាពោះខ្ញុំខ្លាចតិចតិចពោះយើងស្គាល់យើងអត់សូវខ្លាចអញ្ចឹងណាប៉ុន្តែខ្ញុំខ្លាចខ្លាំងហ្នឹងខ្ញុំខ្លាចប្រពន្ធបងប្អូនបាទប៉ុន្តែខ្លាចហ្នឹងខ្លាចទុកមុនទេប្រពន្ធខ្ញុំមិនតាន់មានទេបាទហើយអាពោះនេះទៀតឲ្យវាមកវាដល់ពេលចាប់ចេញហ្នឹងវាស្រួលដល់ពេលដាក់ចូលវិញវាមិនចង់ចូលនឹងអាទ្រុងនោះអីវាចង់ទៅចូលក្នុងខោខ្ញុំវិញីប្រទេសផ្ដាស់តែម្ដងអាពោះនេះវើយក្រោយពេលដែលបានចាប់ចេញមើលអាពីរក្បាលចង់ចូលនឹងខោខ្ញុំនោះខ្ញុំក៏សម្រេចជួយវាបាទលើកោះវះរួចរាល់បាត់បងប្អូនបាទហើយវងគាត់បញ្ចេញស្នាដៃស្ងោជ្រក់យប់នេះបាទនិយាយពីថាក្នុងពេលធ្វើម្ហូបបងប្អូនឲ្យម្នាក់ម្នាក់អង្គុយអបពោះបើម៉ោងឡើង10បាន10ហើយមិនទាន់បានហូបបាយទៀតហើយវងគាត់យកពោះនេះមកស្ងោហ្នឹងក៏យូរណាស់ទៀតប្រហែលជា2ម៉ោងនោះទុកវាផុយបងប្អូនបាទហើយអាមួយក្បាលទៀតនោះហ្នឹងខ្ញុំទុកប្រឡាក់ទុកពេលព្រឹកហូបមានណាដល់ពេលឆ្អិនសឡគ្នាយើងក្តីនឹងបង CO ដេកលក់បាត់ហៅក៏មិនក្រោកឃ្លានពេកដេកលក់បដ ாய் អញ្ចឹងក៏សម្រេចថាចាំព្រឹកទៅចាំហូបតាមក្រោយហើយក្រោយពេលដែលបានចាំច្រើនម៉ោងឥឡូវម្ហូបពួកខ្ញុំក៏បានឆ្អិនហើយបងប្អូនបាទយើងផ្សំថែមគ្រឿងទិញទួចចេះមកឲ្យវាមានរសជាតិឆ្ងាញ់បងប្អូនបាទចំពោះបងប្អូនណាចេះហូបពោះបាទអញ្ជើញហូបជាមួយពួកខ្ញុំទាំងអស់គ្នាបាទ យើងងើសវាយូរអឺអឺដល់វាហយដល់ឆ្ងាញ់ ហើយគឺ អឺអាហែកចឹងមិនអេម អស់មួយចានថែមមួយចានអស់មួយចានថែមមួយចានមានណាបងប្អូនពីរនាក់វាយឡើងដាច់ពោះមួយបាទបាយមិនសូវប្រមាណទេហូបតែម្ហូបទេហូបបដើប្រុកប្រាច់បដើឥឡូវក៏ដល់ម៉ោងទៅដេកឲ្យបងប្អូនបាទប្រហែលជាម៉ោង2តទៅឲ្យគ្នាយើងដេកនោះបងប្អូនហើយចាំមូសផងអីផងទៅតតបជើងនៅក្បាលតតបក្បាលនៅដៃហើយខ្ញុំដេករឹងបាទហើយដល់កាត់មកដល់ពេលព្រឹកខ្ញុំក៏ដើរមើលជុំវិញកន្លែងដែលថាគេកាយយកកណប់របស់បងប្អូនបាទតាមទៅលើតាតាគាត់ថានៅកន្លែងហ្នឹងមានជម្រៅ6 7ម៉ែត្រម្លេះបងប្អូនបាទប៉ុន្តែឥឡូវដីវាលុបចុះខ្លះទៅវានៅជម្រៅនឹងហើយអធិស្ឋានផងពុកម៉ែបងប្អូនបាទការខ្ញុំបញ្ចូលសលេងផ្ទះចិត្តផ្លូវរៀងលន់ម៉ូតូឡានតិចហើយបងប្អូនបាទហើយសលេងខ្ញុំនេះរៀងផ្ដាសាយ3 4ថ្ងៃហើយកងកងហើយកបីបងប្អូនហើយសัตว์ទុំលើក្បាលដល់ពេលវាឃើញខ្ញុំវាប្រុងតែហក់មករកខ្ញុំទេបងប្អូនហើយប៉ុន្តែមិនអីទេបងប្អូនបាទបើថាវាដេញក៏យើងងាយស្រួលនឹងរត់ដែរពេលថ្ងៃអញ្ចេះហ៎ហើយនេះបងប្អូនថ្មប្រាសាទបាក់បែកដែលបានបន្សល់ទុកនៅប៉ុណ្ណឹងឯងបងប្អូនបាទហើយកន្លែងខ្លះទៅក៏នៅមានខ្លោងទ្វារអញ្ចឹងទៅគិតទៅស្រុកខ្មែរយើងមានប្រាសាទគេពីដូនតាច្រើនមែនតើអញ្ចឹងឯងបានពួកអាចោសៀមវានៅតែប្រើអំពើថោកទាបវាចង់តែឆ្លៀនពៀនយកទឹកដីឃើញយើងមានប្រាសាទមានគេពីបុព្វបុរសមានច្រើនហើយដើមមួយផ្លែទៅក៏ដើរមកកន្លែងវិញមើលអាដើមស្លែងនឹងមួយសាទៀតបងប្អូនបាទឃើញផ្លែវាស្អាតពេកប៉ុន្តែថតអញ្ចឹងឯងហើយភក្តីថ្ងៃនេះស្លទៀតហើយបាទបដូរពីមុខម្ហូបហៅថាស្ងោរជ្រក់ឥឡូវធ្វើអីគេហៅថាតុងយ៉ាំបាទហេតុផលក៏ព្រោះតែអត់មានលក្រីដល់អញ្ចឹងទៅក៏អាចបដូរឈ្មោះមុខម្ហូបបានដែរតែប៉ុណ្ណឹងអាចគេចពីម្ហូបគេហៅថាស្ងោរជ្រក់អណ្ដែលអណ្ដែលបានបាត់ឲ្យបងប្អូនបាទតែមើលទៅអញ្ចឹងបានប៉ុនឆ្ងាញ់បងប្អូនបាទភក្តីនិយាយរួមទៅស្នាដៃធ្វើម្ហូបឆ្ងាញ់និយាយរួមទៅពួកខ្ញុំវាមានអាទម្លាប់មួយអាសាផ្អាប់គ្នាឯងលេងបងប្អូនបាទស្លតែមុខម្ហូបនេះអញ្ចឹងប៉ិនក៏ពិតឲ្យតែស្លទៅហូបអស់តែរហូតនឹងបងប្អូនមិនដែលសល់ទេហើយរួចរាល់ទៅក៏នាំគ្នារៀបចំអីវ៉ាន់ប្រដាប់ប្រដាសម្ភារៈទៅវិញហើយសម្រាមឲ្យយើងប្រមូលឲ្យស្អាតហើយនេះផ្លូវបងប្អូនបាទផ្លូវដែលយើងទៅវិញនឹងមិនបាច់និយាយទេទឹកឡើងត្រឹមជង្គង់ហើយចំពោះសកម្មភាពវីដេអូខ្ញុំបាទថ្ងៃនេះក៏ឈានមកដល់ទីបញ្ចប់ដែរពុកម៉ែបងប្អូនបាទចំពោះការបកស្រាយបើមានអ្វីលើសលប់ខុសឆ្គងក៏សូមខន្តីអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាយបាយពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបគ្នានៅសកម្មភាពវីដេអូក្រោយទាំងអស់គ្នា។